ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាសង្ហាខ្លាំងណាស់កំឡោះកម្ពុជាក្រោមរូបនេះកំពុងតែមានការចាប់អារម្មណ៍ខ្លាំងពីអ្នកប្រើប្រាស់បណ្ដាញសង្គមជាពិសេសគឺចានៅការពីពេលថ្មីៗនេះឃើញថាអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានដាក់ការចាប់អារម្មណ៍ទៅលើកំឡោះសង្ហាម្នាក់ដែលមានដើមកំណើតរស់នៅក្នុងទឹកដីកម្ពុជាក្រោមឬយើងហៅកាត់ថាខ្មែរក្រោមតាមរយៈរូបថតជាច្រើនសន្លឹកនេះបានបង្ហាញថាអ្នកកំឡោះកម្ពុជាក្រោមរូបនេះមានរាងសង្ហាមិនធម្មតាពេលនេះកំពុងតែធ្វើឲ្យនារីៗជាច្រើនកំពុងតែបាក់ចិត្តលួចស្រឡាញ់ទៅលើរូបគាត់ យ៉ាងណាមិញនៅក្នុងរូបថតនេះអ្វីដែលគួរឲ្យចាប់អារម្មណ៍បន្ថែមទៀតនោះគឺកំឡោះសង្ហាម្នាក់នេះគាត់បានស្លៀកសម្លៀកបំពាក់ជាឈុតប្រពៃណីរបស់ខ្មែរមើលទៅពិតជាស្រស់សង្ហាបែបបុរសខ្មែរពិតៗបងប្អូនខ្មែរក្រោមពួកគាត់បានថែរក្សាប្រពៃណីនិងទំនៀមទម្លាប់របស់ខ្មែរយើងបានល្អខ្លាំងណាស់ ពួកគាត់បានដែលផ្លេចពីដើមកំណើតរបស់ខ្លួននោះគឺជាចំណុចមួយដែលប្រជាជនកម្ពុជាមួយជាពិសេសយុវជនដែលកំពុងតែឆ្លក់វង្វេងនិងវប្បធម៌របស់បរទេសហើយផ្លេចវប្បធម៌ដើមកំណើតរបស់ខ្លួនគួរតែយកគំរូនិងរៀនសូត្រតាមពួកគាត់ចា៎ ចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា